ឥឡូវតោះទៅមើល line up តោះអមទីស្អី នៅកលេសទៅមើល11អ្នកដំបងរបស់ក្លឹបអាត្រីសូរៀលម៉ាឌ្រីតគឺមានអ្នកចាំទីទីបាវកូតួមានខ្សែការពី4អ្នកមាន Trent Alexander-Arnold Raul Asensio Dean Huijsen កាន់ឆ្វេងមានជំនាញ Fran Garcia បំរើកដាលមាន3អ្នកមាន Valverde មាន Tchouameni Jude Bellingham ប្រយុទ្ធខាងលើគឺប្រើ3 Rodrigo Gonzalez Garcia កាន់ឆ្វេងមានជាមួយនឹង Vinicius Junior តម្លេខគឺ4-3-3របស់ក្លឹប Atletico Real Madrid អាចចំណែកឯ11អ្នកដំបងរបស់អាហេឡាល់យ៉ាប៊ូណូអ្នកចាំទីដៃឯកយើងមាន Ronan យើងមានខ្សែការពារយ៉ាកដាលយើងមាន Ruben Neves របស់ Portugal ហើយយើងមាន Salem ហើយយើងមាននេះ Milinkovic Govic របស់ Serbia ហើយខ្សែប្រយុទ្ធខាងលើនេះ Marcos Lendo ក៏ដូចជាអឺ Malcolm របស់ Brazil ណែណែណែចាប់ដៃគូរបស់យើង Malcolm Leonardo ក៏ដូចជា Nazer អញ្ចឹងគឺប្រយុទ្ធនៅខាងលើ3គឺមាន Brazil 2អាយ៉ាកីឡាករអាស៊ីយ៉ាក៏ប៉ុន្តែមើលទៅអឺក្លឹបឥឡូវមកមើលការបុករបស់អាហេឡាល់អាយ៉ាមកចូលកន្លែងនេះចូលគោលដៅលុកមកជើងជាប់លុកខ្លួនយ៉ាងណាពីនៃអប free kick អូ អូយប៊ីពេលទាំងទីយើងអំស៊ីសីក៏ប៉ុន្តែនៅក្រៅប្រអប់ទេនៅក្រៅអាហេឡាល់ ប៊ីនឹងហានិភ័យមិញបើសិនជាប៉ះក្នុងប្រអប់មិញគឺចាប់សពគ្រប់ហើយរៀល ចាប់សពគ្រប់ហើយ ចាប់សពគ្រប់ណែទៅមើល សុត on target មកជើងនេះជួយងាប់គោមកក្បាំងឡើងជួយអូយកន្លែងនេះ Valverde អូលុកជើង បងប្អូនណាម៉ាកំម៉ាកំជំនាញជើងឆ្វេងស្ទមករបស់ស្អាមកាត់ជន់មកកដារបស់អល់ឡាសុតស្ដាមថៅឡឡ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 អល់លីឡាល់បុកហើយបុកទៀតមិនដកជើងទេចុយមរាយហើយបាទរៀលម៉ាឌ្រីតយើងមិនដឹងថាវាសនាទៅជាយ៉ាងណាទេបាទអល់លីឡាល់បុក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 រហូតតអស់ពីស្ទបែបនេះណែ ជួយអូយអ្នកចាំទីមើលមិនទាន់ផង មិនបញ្ចូលចាំទីនឹងគឺចាប់បាត់ហើយបងប្អូនហើយបាល់មិញនេះលីអូណាដូ នឹងអាយ៉ាតើមើលទាំងអស់គ្នាកុំទាន់អានជ័យឥឡូវកន្លែងនេះឱកាសទៅពីកាពីតែនក្រុមកាត់មកកន្លែងនេះអបសាយទៅក៏យ៉ាងណាសាឡេអបសាយទេមកទៅកន្លែងនេះថាអបសាយអបសាយហើយអូយ fan Real Madrid អា អូ មើលភ័យភ័យភ័យភ័ ស៊ី យភ័យ ខ្ញុំមើលខ្ញុំមើលឃើញមិញចំហកន្លែងនេះអបសាយប្រហែលជា1ម៉ែត្រ1ម៉ែត្រមែន អូ ជួយមរាយអើយបងប្អូនយើងកុំលេងសើច1ម៉ែត្រទេមិញមិញយ៉ាអ្នកចាំទីអាសរងឬក៏ខូធัวយ៉ាបិទបិទកីឡាករនេះអត់បានទេណាអារ៉ាប់មែនទេអារ៉ាប់ស៊ីនណា ដេណៃសិនដេសិនផ្ទះរបស់កដាលណែឱកាសអត់បានទេអូអាឡេឡាខនទ័រទៅវិញចុយម៉ែកូលីបាលីកូលីបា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 លីចាប់តែរបស់វិញអាឡស្រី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 ឡឡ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 អលដាសារីណេហ្គោរ៉ូទ្រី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 ហ្គោណែម៉ែតើវាអាចកើតឡើងមែនទេតែលេងមួយមួយអូអូធម្មតាបាយជាសុទ្ធទៅសឹងតែមើលមិនដឹងថាគាត់សុទ្ធ បាទនេះមកជើងឆ្វេងនេះអូយរ៉ូឌីហ្គោជើងស្ដាំស៊ីនមិនស៊ីស្អី មរាយហើយប៉ុន្តែឆ្វេងគាត់ញាក់សាច់ហើយមើលទៅ អញ្ចឹងខ្ញុំថាហ្នឹងវាមានទេកីឡាករនេះរ៉ូឌីហ្គោនេះ មក counter មកលឿនមកអើទៅទៀតហើយរបស់ Adriso Real Madrid ចាក់មកកដាឲ្យ Vinicius Junior Vini Vini ចាក់ឆ្វេងអាម៉ៅអើអត់មើលឆ្វេងអាម៉ៅទៅទៀតណា Rodrigo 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 កាត់មកសុទ្ធស្នាគោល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 អាដេរីសូរៀលម៉ាឌ្រីតធ្វើបានសម្រេចហើយការសុទ្ធបញ្ចូលទីដោយកីឡាករ Gonzalo Garcia ណែ 1-0 មកគ្រាប់មុនខកខាន ខកខាន ឥឡូវបានសម្រេចផនគេហើយណែ យកគេហៅថាយកទោសសាងគុណសាងគុណសម្បត្តិសាជាថ្មីមិញបើសិនជាសុទ្ធអត់ចូលមិញតង់ទី2មិនលេទេបងអូនមកមកអង្គុយបំរុងមកមិញគឺអាចបានថាគេបកបន្លែផ្លែឈើត្រីសាច់ដាក់ចូលមាត់ហ្នឹង Yes យ៉ាបើថាអត់ហាមាត់ទៀតនឹងថាមិនទេអូនអើយបាល់នេះកន្លែងនេះសឹងតែសឹងតែឃ្លៀបាននេះខ្សែការពាររឿងស្ទើដែរ សំខាន់រ៉ូទ្រីហ្គោបោះឲ្យណែរ៉ូទ្រីហ្គោបោះឲ្យណែ សាត អូជួយមរាយឲ្យបោះបាល់ រ៉ូឌីហ្គោ រ៉ូទ្រីហ្គោទះកោងមកឆ្ងាញ់ដល់ជើងគាត់តែពេលអូ មកដល់សុទ្ធ បាល់ចឹងទៅមកបានហ្មងអើយមក ក្បោចអត់នេះសិនអើយ ចឹងទៀតអាចយើ ក្បោចឲ្យបាល់មិនយីមែនទេបងប្អូនយើងមើលរូបភាព slow motion មិនឃើញទេ បាទទាត់បាល់ជើងពីរលបល់យកបាល់មិញក៏ផ្លាត់ដាច់ចង្កេះនៅចាំទីដល់មិញលេដល់ពេលទាត់ប៉ះជើងទៅវាផ្លាត់លោតឡើងទៅលើជើងវិញ អីចេះអីចេះស្គាល់អ្នកចាំទីមិនផុតដៃ អូយ បាល់លោតទៅខាងលើឲ្យចាំលេងឥឡូវមកកន្លែងនេះមកទៀតមកទៀតហើយកន្លែងនេះកាត់មកអូជួយអ្នកចាំទីប៊ូណូជួយបានគឺជាទូសឆន្ទៈចឹងប្រិយមិត្តបងប្អូនយើងទាំងអស់គ្នាគឺអាយ៉ាពេណាល់ទីអញ Madrid អត់មកចឹង Real Madrid អូ Real Madrid Asensio អឺអាបងប្រុសនេះកន្លែងនេះរូបភាព highlight អឺទៅចាប់ទាញកីឡាករនេះអូម៉ាកូសលៀណាមកកន្លែងនេះធីបុតកូតឬមួយក៏ Ruben Neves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  ចូលចាយពេលនៅលើទីលិន40នាទីពេលនេះរៀលម៉ាឌ្រីតមានមកគ្រាប់ឯចំណែកអាអាហេឡាល់ក៏គេមានមកគ្រាប់ដូចគ្នាគឺ comeback តាមក្រោយដោយការសុទ្ធបាល់ពីនៃ11ម៉ែត្រពីកីឡាករខ្សែបម្រើប៉ូទុយហ្គាល់គឺ Ruben Neves កន្លែងនេះគឺលោកគ្រូអាញាកដាលឃើញផ្ទាល់នឹងភ្នែកគាត់ចង្អុលបាល់ពេលនឹងទីភ្លាមភ្លាមតែម្ដងចឹងគឺថាការបង្កកំហុសពីខ្សែការពី Asensio របស់ Real Madrid គឺអត់ចំណេញនោះទេគឺឲ្យកាដូក៏ដូចជាឲ្យរង្វាន់ទៅខាង Al Hilal free free តែម្ដងហើយអ្នកចាំទីកន្លែងនេះមិនអាចជួយសង្គ្រោះបាល់បាននោះទេទោះបីជាគូទ័រក៏មានកម្ពស់2ម៉ែត្រក៏ដោយក៏ប៉ុន្តែការសុទ្ធបាល់11ម៉ែត្រគឺកម្រនឹងសេវបានណាស់អញ្ចឹងគឺថាអ្នកចាំទីជីមកគូទ័រជួយមិនបាននោះទេលទ្ធផលគឺ1-1 Real Madrid 1 Al Hilal 1នេះអាកាសកន្លែងនេះពេលអាដាសាឡាំសាឡាំអាដាសាឡាំសាឡាំសាឡាំកាត់មកកន្លែងមកចាងជួយអើយអូសាឡាំខ្ញុំថាចូលហើយបងប្អូនយើងមិញខ្ញុំនិយាយមែនទេបងប្អូនយើងខ្ញុំថាចូល100%មកនេះជួយមរាយហើយនោះអូយអានេះល្អមែននេះទៅអាដាអាអាអាសាឡាំណាសារីនេះមកយើង ម៉ៅអាម៉ៅកាត់ចូលអាម៉ៅតាថែមស្ដាប់អូអូអាម៉ៅអាម៉ៅអាម៉ៅហ្វ្រាន់កាជាហ្វ្រាន់កាជាមកក្រោយវ៉ាល់វើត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 ឡូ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 អាដាកូឡាអាដាកូឡាអូយអាដាកូឡាវ៉ាវកម្លាំងជើងនៅតែអេមប៉ុន្តែខុសគោលដៅនេះថាថាអីតាន់ ទេមិនទីមកចុះ30ម៉ែត្រ 30ម៉ែត្រតែកុំត្រូលថាតាន់ អូនេះមិនថាអ្នកគ្រប់ត្រូលតែស្រឡាញ់ខ្ញុំទីស្អីតែស្រឡាញ់មើលឃើញមិនក៏ស្អាតដែរមើល យូរយូរអត់បានទេ អូខេដល់យើងមកទស្សនាការប្រកួតជាបន្តអាយ៉ាអោកាត់អញមុនមកអាហេឡាល់អាហេឡាល់មកជើងបាញ់ចាប់ដែរអូអានេះវារៀនតាមរ៉ូឌីហ្គោអូច្រឡំរៀនតាមអាគូលឺនេះឱកាសមកនេះដូចអូដូចផ្កា Holy shit ទម្លាក់មកដូចផ្កាចឹងមកជើងក្រាព្រមក្រហមអូមកវិញអាដាគូលឺអាដាគូលឺអាយ៉ាកន្លែងនេះចង្វាក់វ៉ាធូល្អមែនទេក្រោះចូលឬក៏យ៉ាងណាទម្លាក់មកលេនេះទម្លាក់មកអា អូ អូយវ៉ាវ៉ាទេ អឺចុយមករយហើយ មកភាសាភាសាឲ្យជន់នេះជួយកាមេរ៉ាចាប់តែមួយហ្នឹងអឺអត់តន់ទៅណាឆ្ងាយទេអាយ៉ាចូលមកកែងកណ្ដាលមុខលោកគ្រូអាយ៉ាកណ្ដាលថាឲ្យលេជាបន្តយកមុខទៅចូលកែងគេទេមិនមែនគេឲ្យកែងទេអត់និយាយនេះឃើញមិន ឈប់មើលសិន មើលសិនខ្ញុំឃើញចូលយកយកមុខនេះទៅដាក់ចូលកែងគេមក បែកអូបែកមកដល់ប្រាណអី ខ្ញុំឃើញត្រូវត្រូវត្រូវមែនមើលនេះណែ អត់ ណែណែ ទេអត់ទេអានោះរត់ដាក់វត្តដៃទៅវត្តដៃ អានោះវាបែរទៅហ្នឹងវាមើល នេះ ឃើញនេះ មើលវត្តដៃ ចាំមើលចាំមើលជប់ ផ្លាច់អូ រត់ទៅពីក្រោយគេខាងនោះគេមើលឃើញទេអមស៊ីសេយល់អត់អាហ្នឹងដូចយើងតែនិយាយគ្នានៅតារាងអញ្ចឹងណាតែរត់ទៅពីក្រោយគេអញ្ចឹងគេធ្វើស៊ីដល់ត្រូវណាឥឡូវបែកមាត់មែនកន្លែងហ្នឹងខ្ញុំគិតថាអត់អត់អត់បានការទេដោយសារគាត់មើលឃើញមែនឃើញអត់ ទេ តែនេះគាត់វត្តមកហ្មង បើសិនជាគាត់ចេតនាកន្លែងនេះគឺគាត់ក្រហមហ្មងតែអានេះខ្ញុំគិតថាគាត់មើលឃើញទេហើយក៏គាត់អត់ដឹងដែរ អូ យេគាត់មើលឃើញហ្មងនិយាយទៅខ្ញុំគិតថាអត់អីទេកន្លែងនេះអត់ការទេខ្ញុំខ្ញុំគិតថាអត់ការទេ ដៃ ជួយតិចពេលនឹងទីហ៎ តិចពេលដល់បងខ្ញុំសង្ស័យនេះ អូ អត់ទេគឺគាត់គ្វាដៃទៅពេលចាំមិនដឹងនេះគ្វាដៃទៅហ្មង រៀលម៉ាឌ្រីត គាត់មើលឃើញហើយគ្វាដៃហ្មងគេគេលេចមើលសិនមិនគាត់ check សិន មើលឃើញទេមើល នេះ ឃើញ គាត់ check ឃើញគេ check ហ៎គាត់ check មើលសិនគាត់ដៃទៅហ្មងអូពេពេ អត់ទេទេខ្ញុំ ពេ ខ្ញុំថាអត់ទេពីរគ្រាប់ទេឥឡូវតើទៅមើលពេលនឹងទីទាំងអស់គ្នា រ៉ាប់ដងដោយ Federico Valverde Valverde Bruno អឺអានេះតោកជួយប្រៃអើ Bruno Bruno Super Goalkeeper ជួយសង្គ្រោះបានពេលនាទីរបស់ Federico Valverde បានអាយយ តោកទៀតជួយប្រៃម៉ែតោកជួយ ជួយមកពេលនាទីក៏ពេលអត់ចូលទៀតដែរ លេងអត់ជួយប្រៃអើ អូ មើលបាល់លេចាប់ជួយប្រៃតោកជួយប្រៃអើ យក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 បើមៀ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 យកយក លេងអត់ជួយប្រៃលេងអត់ជួយប្រៃ យក បាល់ពេលទីលេង មានកំណត់យ៉ាមានកំណត់ដោយសារតែអាវយើងចិត្តអស់ពីស្តុកអញ្ចឹងគឺយ៉ាចុះឈ្មោះបង្កើត account ក្នុងពេលឥឡូវមកដើម្បីយកអាវម្នាក់មួយអាឡាកាល់នេះមកទៀត Gonzalo Garcia យោអាប្អូនឯងចង់សុទ្ធពីរគ្រាប់តែឯងក៏ប៉ុន្តែ Bruno ដូចនិយាយចឹងអ្នកចាំទីនេះគឺល្អអាល្អណាស់យ៉ាធ្វើបាបជំរឿជាតិប៉ូទុយហ្គាល់ហើយធ្វើបាបអាណាហ្សឺឥឡូវនេះគឺមកធ្វើបាបរៀលម៉ាឌ្រីតម្ដងទៀតអានេះសេវសេវយកតែមែនទេហ្មងនិយាយទៅអា Bruno នេះល្អនេះល្អអំទីសេចក្រោយឥឡូវ corner kick លើកមកឡើយនេះមកបាល់ក៏យូណាទេ អាដាក់អើបាត់ បាបា អេអូ អូយ ជួយប្រៃ ចុងម៉ោងដល់ហើយអត់មាន តែយកតែមកបន្ទុកក៏បានសំណាង អូខេលោកគ្រូអាញាកដាផ្លបកញ្ចែបញ្ចប់ការប្រកួតនៅក្នុងជុំទី1នៅក្នុងពូល H ដែលជាពូលមរណៈយ៉ាគូដំបូងគឺរៀលម៉ាឌ្រីតប៉ះគ្នាជាមួយនឹងអាហេឡាល់អ្នកទាំងពីរគឺបានត្រឹមតែមកបន្ទូកម្នាក់តែប៉ុណ្ណោះវិចទៅកាន់សមាមិត្តមាតុភូមិវិញយ៉ាអញ្ចឹងគឺថាការប្រកួតនេះជក់ចិត្តដិតអារម្មណ៍ខ្លាំងមែនទែនក៏ប៉ុន្តែក្រុមដែលមានភាគរយក៏ដូចជាមានព្រៀបនឹងគឺរៀលម៉ាឌ្រីតចុងម៉ោងហើយបានបាល់ពេលនឹងទីក៏ប៉ុន្តែពេលអត់ចូលខ្ញុំគិតថាស៊ុំស៊ូនប៊ូណូស៊ុំស៊ុំមែនអត់សម្រាប់ទី មែនតែមកចេះសេវបាល់ តែសេវបាល់ពេលនឹងទីចុងម៉ោងមិញ